អនុញាតក្រុមជម្រាបសួរសម្ដេចអាដាមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សន៍នៃកជនជាទីគោរពនិងជាទីមេត្រីជាថ្មីបម្ដងទៀតយើងជួបគ្នាតែនៅក្នុងប្រធានបដតតាមពិភពលោកបានរៀនសូត្រអអ្វីខ្លះអំពីអាមេរិកកាំងចំពោះស្ថានភាពនៅកម្ពុជាកាលកំឡុងឆ្នាំ1970ដល់ឆ្នាំ1975និងជាពិសេសថ្មីថ្មីនេះនៅទឹកដីអាការៈនិស្ថាន នៅក្នុងវគ្គមុនដោយលោកស្រីនាងកញ្ញាបានជ ريب និងបានដឹងរួយមកហើយជួបតាកតងទៅនឹងព្រឹត្តិការណ៍នយោបាយនៅផ្នែកអាហ្គានីស្ថានក៏ដូចជាទាញមកភ្ជាប់នៅក្នុងអតីតកាលនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងតាមរយៈការផ្ដោះកសិកម្មរបស់លោកវិคมកសិកម្មលោកនឹងធ្វើបតអធិប្បាយបន្ថែមទៀតជួបតាកតងទៅនឹងប្រតិបត្តិរបស់យើងដែលបានលើកឡើង ដើម្បីជាការចាប់ផ្តើមនៃកម្មវិធីនឹងជាធិធចូលនាំទៅរកកិច្ចពិភាក្សាខ្ញុំសូមបងបាយអារម្មណ៍ប្រិយមិត្តទស្សនិកជនអញ្ជើញជួបជាមួយនឹងវិក្កាមកិត្តិយសរបស់យើងដូចតទៅ បាទខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរលោកウィคមែនបាទជម្រាបសួរនៅក្នុងវគ្គនេះគឺជាវគ្គទី2ដែលជួបតកតងទៅនឹងប្រធានបំផុតរបស់យើងខ្ញុំសូមជម្រាបជូនដល់លោកウィคមែនជាជាថ្មីម្ដងទៀតបាទតើពិភពលោកបានរីងសោតអ្វីខ្លះអំពីអាមេរិកកាំងចំពោះស្ថានភាពនៅកម្ពុជាការលំដងឆ្នាំ1970ដល់ឆ្នាំ1975និងជាពិសេសថ្មីថ្មីនេះនៅទឹកដីអាហ្គានីស្ថាននៅក្នុងវគ្គមុនយើងបានជជែកគ្នាអំពីព្រឹត្តិការថ្មីថ្មីសន្លាងដែលជួបតកតងទៅនឹងការដកទប ពីទិដ្ឋិបិញ្ញារបស់សហរដ្ឋអាមេរិកឬក៏យើងអាចនិយាយបានថាការរលាស់ដៃទៅរបស់អាមេរិកដែលຕົកឲ្យຕົកឲ្យរដ្ឋាភិបាលរបស់អាកាណ ிஸ்த ាននឹងបានដួលរលំក្រំស្នាដៃរបស់តាលីបង់ដែលโจលមកគ្រប់គ្រងនៅក្នុងប្រទេសអាកាណ ிஸ்த ាន ហើយយើងបានចេញចែកគ្នាច្រើនអំពីបញ្ហានោះអ្វីដែលខ្ញុំចង់រំលឹកនឹងលើកឡើងសម្នூរជាប់តេកតងទៅនឹងប្រតិភពរបស់ជំនាននេះខ្ញុំចង់គោរពជម្រាបសួរលោក William Tha តើអ្នកអាមេរិកនិយមទទួលបាននៅមេរៀនអ្វីខ្លះដោយជាប់តេកតងទៅនឹងក្រុមមហន្តរាយដែលកើតឡើងចំពោះការរលាស់នៃការដោះដឯចាញ់របស់សហរដ្ឋអាមេរិកបាទបាទសូមអគុណច្រើនហើយសូមអនុញ្ញាតជម្រាបសួរសម្ដេចឯដាមលោកជាជាវលោកសីប្រិមមតំណាងជនទាំងអស់ទីគោរពនឹងទីមេត្រីខ្ញុំសូម plai នរគុណចំពោះការចូលរួមលើកទី2បន្តវិភាសាទៅលើអតាពិភពលោកអាចរៀនសូត្រໄວខ្លះអំពីអាមេរិកក្នុងកំឡុងពេលដែលអាមេរិកបានធ្វើឲ្យមានរឿងរ៉ាវជាច្រើននៅពីពេញពិភពលោកជាពិសេសរឿងរ៉ាវចុងក្រោយនេះនៅក្នុងប្រទេសអាហ្គានីស្ថានអបញ្ហាដែលយើងមើលឃើញជាទូទៅដែលថាអាមេរិកដោយខ្ញុំបញ្ជាក់ជូនឡើងវិញទៅនឹងការភាសាលើកទី1គឺថាអាមេរិកបានប្រារឧបធៀបជា អេសអីពាក់ស្បងសធ្វើបុនធ្វើទៀនចាប់អារម្មណ៍និយាយពីអគុណធរសិលធរអំពើល្អហើយនឹងការកសាងប្រទេសជាតិមានលទ្ធិប្រជាធិបតេយ្យជាដាំនៅលើប្រទេសមួយចំនួននៅនឹងនឹងបញ្ហាសិទ្ធិមនុស្សផងនៅលើប្រទេសមួយចំនួនដែលជាប្រទេសកោះដៅរបស់គាត់ជាមុខសញ្ញារបស់ពួកគាត់ហើយតាមដែលខ្ញុំយល់តាមអ្វីដែលខ្ញុំសិក្សាគាត់មានកំណត់ប្រទេសនៅក្នុងអត្តវិ탸ផ្សេងផ្សេងគ្នា ប្រទេសណាដែលជាប្រទេសមហាអំណាចអន្តរជាតិប្រជែងជាមួយនឹងអាវុធនុយក្លេអ៊ែរបស់គាត់គាត់គំណាប់សែងប្រទេសណាដែលប្រជែងក្នុងផ្នែកសេដ្ឋកិច្ចគំណាប់សែងប្រទេសណាដែលប្រជែងនៅក្នុងភូមិសាស្ត្រនយោបាយផ្នែកប្រជាធិបតេយ្យនិងផ្នែកប្រទេសបែបកុម្មុយនិស្តចឹងគាត់គំណាប់សែងហើយប្រទេសណាមួយចំនួនដែលមានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចនិងការវិទុប្រកបគាត់គំណាប់សែងនេះដូចជាករណីកាលាណុងអាហ칸ស្ថានជាដើម ឥឡូវយើងមើលអំពីបញ្ហាទូតតើដែលយើងបានឃើញគ្រប់គ្នាថាតើអ្នកគមត្រលនិយមទៅលើអាមេរិកគេយល់ឃើញយ៉ាងណាខ្ញុំមើលឃើញនៅក្នុងបណ្ដាញសង្គមមានការបញ្ញល់បောက်ស្រាយតិចអំពីអ្នកដែលធ្លាប់មាននៅក្នុងការប្រឆាំងណាដែលពីមុនមកគាត់ថាអ្វីក៏ល្អអ្វីក៏អាមេរិកល្អអ្វីក៏ជាតបតៃអ្វីក៏សឹកនោះដែលកសាងសម្រាប់ពិភពលោកហ្នឹងស្រាប់តែមកដល់ពេលនេះអត់ឃើញពួកគាត់ព្យាយាមគមត្រអីទៀតទេទៅដល់អាមេរិកប្រហែលជាគាត់អាចនឹងមើលឃើញថា អររូបភាពពិតអាមេរិកបានទៅបំផ្លាញគេហើយបងគេចោលហើយគាត់ធ្វើជាមននិយាយໄວទាំងអស់ហើយគាត់ចាប់បានតើនិយាយរឿងប្រទេសកម្ពុជាវិញហើយយកផ្នែកណាមួយមកវាយប្រហារដោយផ្លិចគិតអំពីទំនោររបស់ខ្លួនដែលបិតាមកគឺអាមេរិកដែលជាអ្វីៗជាអាយដលរបស់គាត់គឺអ្វីៗជាជាបេះដូងរបស់គាត់អញ្ចឹងអញ្ចឹងយើងមកឃើញស្ថានភាពចុងក្រោយនេះអ្នកគ្រប់គ្រងហាក់ដូចជាស្ងាត់ស្ងៀមអាចនឹងថា មិនទទួលយកឬក៏ទទួលយកក៏មិនដឹងអំពីអំពីកំហុសដែលបង្កើតឡើងតាមអាមេរិកប៉ុន្តែរូបភាពដែលយើងបានជជែកគ្នាលើកទី1គឺច្បាស់លាស់ណាស់ថាអាមេរិកបានទទួលជ័យជំនះក្នុងភាពជួយចាប់របស់មនុស្សជាតិជាពិសេសប្រទេសទុយតៃចំនួនហើយជីវិតមនុស្សជីវិតប្រជាជនជីវិតស្ត្រីហើយនឹងអភាពរងតុកខ្លោបផ្សាដែលកើតឡើងនៅលើផ្លូវខ្មែរយើងកាលពីឆ្នាំ77ហ្នឹងកម្ពុជាកើតមាននៅក្នុងកានស្ថានក្នុងពេលនេះ ឥ <mile> ឡ no no <folkournps> sort of ah, ូវយើងគិតថាអ្វីអ្វីដែលយើងមិនឃើញថាមានបញ្ហាការពីអាមេរិកដកចេញនៅក្នុងប្រទេសកម្ពុជាយើងលោកសេនាប្រមុខលន់ដល់គាត់ក៏កိတ်ខ្លួនដែរប្រទេសយើងបានចបុកចបល់ផ្នែកក្រមបានមកកាន់កាប់អញ្ចឹងទៅពេលផ្នែកក្រមកាន់កាប់គាត់នឹងធ្វើការសងសឹកហើយហើយកន្លងតើគាត់ធ្វើការសងសឹកមែនគាត់យកគោលនយោបាយអ២ចិនខ្លះ២អីខ្លះ២សម្ព័ន្ធមិត្តគាត់ខ្លះយកមកអនុវត្តដោយសំឡាប់ប្រជាជន hope អត់ក្រស្រំឡាប់ជីវិត ហើយនឹងបំបាត់មកហើយនឹងជាពិសេសបញ្ញវ័នទាំងអស់ត្រូវបានសំឡាប់ថាតើរឿងអីនឹងកើតឡើងនៅអាកានីស្ថានប្រហែលជាយើងអាចមើលឃើញពីចង្អាយដូចគ្នាអាកានីស្ថានជាក្រុមតាលីបានដែលគាត់ធ្លាប់ដឹកនាំប្រទេស20ឆ្នាំមុនហើយត្រូវបានគេដេញចេញពីដំណែងហើយឥឡូវត្រឡប់មក20ឆ្នាំកហើយត្រឡប់មកវិញគាត់ប្រកាសជានឹងមានកម្លាំងដូចគ្នាយើងគិតថានៅតែមានដំណนาะគ្នាតែជាមានគំលុំគ្នាជាបំផុតទេ អញ្ចឹងតើពេលដំណឹងនោះមានគំនុំគ្នានេះទៅឲ្យតែគាត់ប្រកាសថាគាត់មិនធ្វើការសងសឹកគាត់មិនធ្វើការចាត់ការលើដំណាំមួយកណ្ដាលប៉ុន្តែពេលដែលមកតំបងគាត់អាចមិនធ្វើអញ្ចឹងប៉ុន្តែពេលតិចតិចគាត់រៀបចំសុកប៊ូលគាត់សួរប៊ូលហើយគាត់ចាប់រမ်းកម្ដត់មុខសញ្ញាទៅត្រូវអាចថាកំចាត់ចោលឬក៏ត្រូវដាក់គុកឬក៏ត្រូវដាក់ទោសឬក៏ត្រូវធ្វើយ៉ាងម៉េចហ្នឹងប្រហែលជាមានអញ្ចឹងហើយខ្ញុំនឹកឃើញទៅអាការស្ថានពីពេលហ្នឹងទៅប្រហែលឆ្នាំក្រោយដោយដែលយើងកំពុងជួបជាមួយនឹងចំនួនក្បែរក្រហមដូចគ្នា អាយខ្ញុំមិនហ៊ានវាយវាយតម្លៃស្ថានការមុនប៉ុន្តែខ្ញុំមើលផ្នែកចិត្តសាសផ្នែកអកការសិក្សាភូមិសាស្ត្រខ្ញុំអាចមើលឃើញថាប្រជាជនកានិស្ថានអាចនឹងរងតុកជាបំផុតទេឬក៏គេអាចនិយាយថាអខ្ញុំមិនខ្វល់អំពីអថាតើមេរាក់នំកានិស្ថានថ្មីក្រុមតាលីបាននេះជាមនុស្សធម៌បណ្ណាទេប៉ុន្តែអ្វីដែលខ្ញុំបារម្ភប្រជាជននឹងគង់រងតុកគឺជាបានឃើញគ្រប់គ្នា អញ្ចឹងឥឡូវត្រឡប់មកអ្នកគមត្រូលអាមេរិកដែលមានអ្នកទំនោតាំងពីដើមមកដែលមើលឃើញរូបភាពហ្នឹងគាត់ខ្ញុំជឿថាពេលនេះក៏មានការភញខ្លួនដែរប៉ុន្តែគាត់ធ្វើជាមិនភញគាត់ថាបានទេហើយគាត់បាយជាសង្ងមស្ងៀមហើយមិនមានប្រកាសអីទាំងអស់ហើយអ្វីដែលជាមេរៀនសម្រាប់ពួកគាត់សម្រាប់ខ្ញុំខ្ញុំចង់ឲ្យគាត់មើលឃើញថាត្រូវទទួលស្គាល់ការពិតខ្លះអាមេរិកទោះបីថាមិនចាញ់ហើយបានឈ្នះប៉ុន្តែឈ្នះក្នុងនងភាពជឿចាប់ឈ្នះក្នុងទឹកភ្នែក ឈ្នះដោយបដូរអាយុជីវិតរបស់ប្រជាជននៃប្រទេសដតីនឹងគឺជារឿងអាយុធម៌បំផុតរឿងដែលសោកសាយបំផុតហើយជោគជ័យបែបនេះសម្រាប់ខ្មែរយើងគេមិនថាជោគជ័យទេវាជាមណ្ដះសារមួយរបស់ប្រជាជនជុំវិញពិភពលោកទៅលើអាមេរិកដែលបំផ្លាញប្រទេសមួយឲ្យខូចទាំងស្រុងទាំងហេដ្ឋារចនាសម្ព័ន្ធការគ្រប់គ្រងឯកសារដើមហើយរហូតដល់ប្រជាជនរបស់ប្រទេសមួយនេះត្រូវរងទុក្ខវេទនាអឺមិនដឹងថាហាយឆ្លងក្នុងរយៈពេលប្រហែលឆ្នាំខាងមុខក៏យើងមិនដឹង អញ្ចឹងហើយជាចំណុចមួយដែលថាអ្នកមានកំណោតំណោគំត្រួតអាមេរិកគួរតែភ្ញាក់ខ្លួនឡើងវិញហើយគិតពិចារណាហើយរមជ្ឈិបាយយ៉ាងម៉េចដើម្បីធ្វើការតិទានកែតម្រូវក្រុមអោយអាមេរិកដើរបំផ្លាញពិភពលោកដូចថ្ងៃយ៉ាងទៀទាត់បាទ ដូចយើងបានដឹងរួចមកហើយថាអាមេរិកមែនតើទៅជាបងធំក្នុងការដើតួរៀបចំសណ្ដាប់ធ្នាប់ពិភពលោកហើយលោកវិកមិនបានលើកឡើងហើយអ្វីដែលខ្ញុំអ្វីដែលលោកវិកមិនបានរំលឹកអ្នកខ្ញុំមានកំណត់ចំណាំជោគតេតងតแหน่งអាមេរិកមែនតើទៅអាមេរិក បញ្ហាគឺទី1គឺកដោបកដាប់ទៅលើភូមិសាស្ត្រនយោបាយដើម្បីស្វែងរកប្រជាប្រិយភាពនឹងការគ្រប់គ្រងរបស់ខ្លួនទី2គឺអាមេរិកស្វែងរកនៅផលប្រយោជន៍ផ្ទាល់ខ្លួនតែម្ដងព្រោះប្រទេសមួយមួយដូចយើងបានដឹងហើយថាសុតតែទទួលបានជាពិសេសដោយ នៅក្នុងវគ្គមុនលោកဝេកមែនក៏បានលើកឡើងដែរថានៅឯកម្មវិធីស្ថានមានប្រេងមានរ៉ែអីលក្ខណៈលដូចចឹងទៅអញ្ចឹងទាំងអស់នោះការដកតបនិងការត្រឡប់ថយក្រោយវិញរបស់អាមេរិកបានបន្សល់នៅ SLA ស្នាមភាពជឿចាប់លោកဝេកមែនអ வை ដូចខ្ញុំបានទទួលបានតាមរយៈប្រព័ន្ធបណ្ដាញសង្គមនិងតាមរយៈរូបភាពនៃសារព័ត៌មានទាំងឡាយដែលបាននេះខ្ញុំដែលបានផ្សាយខ្ញុំបានមើលឃើញរូបភាពមួយគឺការប្រយុទ្ធប្រតោងរបស់ប្រជាពលរដ្ឋឯកម្មវិធីស្ថាន ដែលតោងតាមជើងយុនហោះតាមផ្នែកណាននីមួយនៃទូយុនហោះដើម្បីគិចឲ្យផុតអំពីក្រុមតាលីបង់ហើយវិលត្រឡប់ទៅអតិតកាលយើងឃើញថាបន្ទាប់អំពីផ្នែកកំហុសបានចលាប្រជាពលរដ្ឋតើគឺពិតជាទទួលនៅការជិះចាប់ក្នុងនាមអាមេរិកគឺជាអ្នកដែលគ្រប់សិទ្ធិមនុស្សឬក៏អ្នកពជាតពត័យតើតើចំពោះបញ្ហាហ្នឹងមតិរបស់លោកវិកមែនឲ្យយល់ឃើញយ៉ាងណាដែរចំពោះបញ្ហាហ្នឹងបាទ បាទសូមអរគុណចំពោះសំណួរដែលមានសារៈសំខាន់នេះវិជារូបភាពជាក់ស្ដែងដែលយើងបានឃើញហើយពិភពលោកបានផ្សព្វផ្សាយបន្តគ្នាអំពីឯកសារប័ត្រហើយនឹងយ៉ាងហោចណាស់ចរិតពិតដែលអាមរិកបានបង្ហាញក្នុងដំណាក់កាលចុងក្រោយនេះយើងមើលឃើញអំពីកិច្ចខំប្រឹងប្រែងរបស់ប្រជាជនក្នុងការត抗យន្តហោះដើម្បីបានចេញមកក្រៅប្រទេសជាពិសេសកូដដៅសាររបស់អាមរិកនឹងប៉ុន្តែក្នុងពេលនេះខ្ញុំមើលឃើញនៅនេះខាងពី ទីមួយគឺក្រមដែលព្យាយាមចង់ទៅសាររដ្ឋអាមេរិកដែរតាមជើងយន្តហោះនេះបន្តែគាត់មិនអាចចូលច្រកទ្វារបានជាធម្មតាវាមានអអាមេរិកនៅក្នុងពេលដែលមានហានិភ័យម្ដងម្ដងនៅពេលដែលគាត់បញ្ចប់សកម្មភាពនៅប្រទេសណាមួយហើយនៅពេលដែលមានស្ថានភាពបឹកបោនៅពេលគេវាយចូលមកវាអញ្ចឹងវិញគឺគាត់មានក្រមនៃតេហ៊ានមកគាត់ការពារអដើម្បីដាក់កម្លាំងគាត់អាចឡើងទៅប្រទេសគាត់វិញបាន ហើយគាត់យកជတ်ទៅដាក់ជាងគេគឺក្រមមន្ត្រីទូតរបស់គាត់តាមពីមន្ត្រីទូតដែលជាជនជាតិអាមេរិកក៏មានអ្នកធ្វើការទូតដែលជាអ្នកបោកប្រាយឬក៏អ្នកចែកទេមួយចំនួនដែលធ្វើការជាមួយគាត់ហើយដែលគេជឿថាដែលអាមេរិកជឿថាអាចនឹងត្រូវក្រុមតាលីបង់នឹងអាចធ្វើការសងសឹកនៅថ្ងៃក្រោយអញ្ចឹងពួកគាត់ត្រូវយល់ទៅអញ្ចឹងក្រុមហ្នឹងគឺជាក្រុមអន្តរជាតិហើយមិនមែនគ្រប់គ្នាបានចូលទេក្នុងយន្តហោះអញ្ចឹងយើងឃើញនៅច្រកច្រកចោលគឺមានអ្នកមានកម្លាំង ស្បអមេរិកអ្នកបញ្ជាចូលគេគេហៅឈ្មោះចូលហើយក៏យើងដូចស្បយើងឃើញកុន Killing Field ដែលអឺតារាភិបជនរបស់យើងលោកដែលជាអ្នកដើតូរហ្នឹងណាគាត់គាត់ឡើងយន្តហោះត្រឡប់ទៅអមរិកហ្នឹងគឺសិនតាមានអ្នកការពារអញ្ចឹងមិនគ្រប់គ្នាឆ្លងឡើងបានទេអញ្ចឹងអ្នកដែលមានឈ្មោះគេហៅឡើងចូលអ្នកដែលអត់មានឈ្មោះមានអីមានតោងខាងក្រៅហើយការតោងហ្នឹងមិនមិនពួកគាត់មិនដឹងថាគាត់ប թ ោយជីវិតស្លាប់ហើយអាចមានអ្នកនីការផ្សេងមួយដែលថាបើពួកគាត់នៅក៏ស្លាប់ អញ្ចឹងពួកគាត់ចេះរើសទៅហើយអាចព្រោះបន្តែការសង្ឃឹមរបស់គាត់មិនជោគជ័យទេព្រោះយើងឃើញហើយការតោងនៅផ្នែកខាងក្រៅនៃយន្តហោះធ្វើមិនអាចមានសមត្ថភាពបានរូបភាពយើងឃើញម្នាក់ពីធ្លាក់បន្តែហោះពីនឹងប្រកបជាធ្លាក់ទាំងអស់ហើយយើងមិនហ៊ានធ្វើការសន្និដ្ឋានដោយប្រមាថទេបន្តែវាធ្វើមិនអាចទប់ជាប់កម្លាំងមនុស្សនិងកម្លាំងម៉ាស៊ីនមិនអាចមិនអាចទៅរួចទេអានេះជាបញ្ហាមួយដែលយើងឃើញវាសំមួយទៀតយើងឃើញក្រុមមួយទៀតគាត់ព្យាយាម បាំងយន្តហោះនឹងកំអុយទៅពួកគាត់ចង់និយាយថាឯងមានយោរុជខ្លួនទេហើយធ្វើឲ្យគេមានរឿងដែរខ្លួនឯងរុយខ្លួនគឺពួកគាត់ឈោបាំងក្រមុងដើម្បីកំអុយវាទៅបានអញ្ចឹងវាមានចលនាពីរដែលយើងមិនเคยនឹងហើយរូបភាពនេះកំពុងតែរំជួយពេញពិភពលោកអំពីការយន្តដាក់ចង់និយាយថាដឹងថាប្រជាជននៅកណ្តាលមកហើយយន្តហោះនៅតែចេញទៀតបែរថាពួកគេប្រមាថជីវិតមនុស្សដែលកំពុងតោកនឹងហើយការប្រមាថនេះ ទោះពិភពលោកអាចស្គាល់អាមេរិកកាន់តែច្បាស់ថាអាមេរិកអាចបានគិតអអ្វីក្រៅពីផលប្រយោជន៍អាចបានគិតអអ្វីពីក្រុមខ្លួនរបស់ពួកគេអាចបានគិតអអ្វីពីពិភពលោកដែលក្រោយពេលគ្មានគេទៅទៅជាណាដែរអាមេរិកធ្លាប់តែគិតថាពេលមានខ្លួនអអ្វីក្នុងអសរសាស្ត្រមានសន្តិភាពមានចិត្តទៅតៃមានអីប៉ុន្តែតែពេលអត់ពីខ្លួនទៅភ្លាមគេច្របុកមកហើយការដែលអត់ពីខ្លួនហ្នឹងមិនមែនខ្លួនអសិលទ្ធភាពទេគឺខ្លួនចេញបង្កើតឲ្យមានរឿងរាវ បន្សល់ទុកសម្រាប់ប្រទេសទាំងអស់ហ្នឹងដែលជារឿងរ៉ាវមួយដល់ខូកខើសម្រាប់ប្រជាជាតិមួយហើយខ្ញុំយល់ថារឿងនេះអាមេរិកគួរតែពិចារណា lang វិញអំពីរឿងមនុស្សធម៌កូរៀនចូលឡើងវិញអំពីបញ្ហាសិទ្ធិមនុស្សហើយនឹងលទ្ធិជីវិតឯងมันគួរសម្រាប់មនុស្សក្នុងរូបភាពបែបហ្នឹងហើយវាខូកខើពេកហើយក្នុងរូបភាពហ្នឹងយើងឃើញតែប្រហែលនេះប៉ុន្តែអ្នកនៅក្នុងប្រទេសខាននឋានក៏ទៅអាមេរិកចាក់ចេញទៅនឹងមានរឿងរ៉ាវប្រហែលទៀតដែលកើតឡើងយើងសាក់គិតពីជនណនយើងផ្នែកកំហុសខូកខើនោះយើងអាចយល់ហើយ ចឹងរឿងរ៉ាវដែលយើងអាចធួរការសន្មត់ពីចម្ងាយប្រហែលជាមិនខុសគ្នាទេហើយយើងមានតែសូមបួងសួងជូនពរឲ្យជាជូនដល់កានស្ថានអាចជួបស្ថានភាពល្អជាងកម្ពុជាកាលដល់ក្នុងចំនួនផ្នែកកម្ពុជាបាទសូមអរគុណលោកវិក្កាមអមែនតេទៅអាមេរិកជានីតិតុនបង្កើតភ្លើងសង្គ្រាមនិងបញ្ហាហើយបានកិច្ចចេញអំពីបញ្ហាយ៉ាងគំសា we មិនតែម្ដងទេចំពោះប្រវត្តិសាស្ត្រច្រោមដដានេះដោយយើងបានពិភាក្សារួចមកហើយថានៅក្នុងឆ្នាំ1970ដល់1975ក៏កម្ពុជាបានក្អួតឈាមម្ដងដែរហើយអ្វីដែលយើងចង់ចាំនៅក្នុងប្រវត្តិសាស្ត្រនោះគឺថ្នាក់ដឹកនាំធ្លាប់បានបង្ហាញលិខិតមួយដែរនៅក្នុងចំនួននោះថាពិតជាសោកស្ដាយខ្លាំងមែនទេចំពោះការជឿជាក់និងពឹងពាក់ទៅលើអាមេរិកមិនគួរអាមេរិកឡើយណាធ្វើនៅទង្វើបែបនោះទេចំពោះលោកវិក្កមផ្ដាល់ហើយខ្ញុំចង់បានជាមតិនិងជា គ umn ិតច្បពលដើម្បីជការវិភាគកទីនដល់ប្រិយមិត្តទូរទស្សនិកជនជួបតកតតំណឹងប្រធានបតមួយដែលគេលើកឡើងថាមែនទែនទៅគ្មានទេមិត្តអមតៈនិងគ្មានទេសត្រូវអមតៈទាំងអស់សុទ្ធតែជាផលប្រយោជន៍តើគ umn ិតទាំងអស់នេះតើវាអាចឆ្លុះបញ្ចាំងបានយ៉ាងណាដែរដើម្បីជាកតិក្នុងការត្រិះរិះពិចារណាបាទសូមអគុណចំពោះសំណួរនេះវិជាការពុតសម្រាប់សាររអាមរិចប្រទេសមួយនៃជាប្រទេសមហាអំណាចដ៏ធំដែលប្រើអធិពលផ្នែកយោធា អ <tôi> uh, cư <laughs> ឺទៅលើប្រទេសទុយតាចហើយនិងពិសេសបើប្រទេសសេដ្ឋកិច្ចក៏ប្រើអំណាចផ្នែកសេដ្ឋកិច្ចទៅលើប្រទេសទាំងនោះបំណងសំខាន់របស់ពួកគាត់គឺយកឈ្នះសមរភូមិនៃពិភពលោកទាំងមូលអឺផែនការកិច្ចការប outer ទេសរបស់អាមេរិកគឺដើរតន្តឹមគ្នារវាងនយោបាយនិងសេដ្ឋកិច្ចនយោបាយទៅខាងណឹងចំណេញសេដ្ឋកិច្ចខាងណឹងឬក៏សេដ្ឋកិច្ចទៅខាងណឹងចំណេញនយោបាយខាងណឹងប្រទេសតែគាត់ទៅបើមិនឃើញពីររឿងទាំងទេគឺអាមេរិកមិនមិនមិនទៅទេ អាយវាជាភាពចំបាច់ណាមិនមែនបញ្ហាសិទ្ធិមនុស្សជាតបតៃអីអីធ្វើឲ្យគាត់ទៅទេជឿងក្រៅទេនៅពេលគាត់ទៅមិនគាត់ចាប់ដាក់បោករឿងអីបន្ថែមថយឲ្យមានរ៉បឺសឡោវិញឲ្យវាគ្រប់គ្រឿងចឹងណានឹងឲ្យដើម្បីគេស្ដាប់ទៅគេយកចិត្តដាក់ថាវាជារឿងធំទៅប៉ុន្តែសម្រាប់អាមេរិកគ្មានមិត្តពិតប្រកបទេហើយគាត់គ្មានស្ត្រូវពិតប្រកបឡៃណាដែលជាផលចំណេញសម្រាប់គេគឺគេធ្វើហើយផលចំណេញសម្រាប់អាមេរិកវាខុសពីផលចំណេញនៃប្រទេសមួយចំនួនទៀត ចំណិន្ន័យនៃប្រទេសខ្មែរអាចគិតថាចង់ឲ្យប្រទេសមានសន្តិភាពជីវជនរស់នៅបបោហើយនឹងមានសុភមង្គលមានសុខភាពអីចម្ដានលក្ខណៈប៉ុន្តែផលចំណិនស្រុកអាមេរិកត្រូវតែប្រទេសដឹកនាំពិភពលោកមានអំណាចជាងគេមានអវ័យវ័យគ្រប់យ៉ាងដែលអាចមានអធិបតេយ្យប្រទេសគួចខាតឲ្យធ្វើឲ្យប្រទេសដតីទៀតនឹងស្ដាប់ខ្លួនអីចម្ដានអញ្ចឹងការគិតនឹងគឺខុសគ្នាហ្នឹងហើយហើយចំណុចនេះឲ្យបានថាអឺ ទុនទីអាមេរិកនៅក្នុងប្រទេសមួយចំនួនច្រើនតាមដំណល់ផលចំណេញឲ្យច្រើនទេយើងមើលប្រទេសជាច្រើនបើយើងសិក្សាវរសាស្ត្រតិចប្រទេសជាច្រើននៅជុំវិញពិភពលោកដែលសិទ្ធក្រៅមនានគមណាយើងហៅថាមនានគមបានប្រពៃអាមរិកគ្រប់គ្រងកាលស្ថានក៏ផ្នែកមួយនៃមនានគមដែរយើងមើលប្រទេសមួយចំនួនសិទ្ធក្រៅមនានគមអបារាំងយើងមើលសំឡងយើងមើលអីឃើញមានការរៀបចំរើនថ្មីវប្បធម៌ពេញនេះហើយទោះបីថាសិទ្ធខេកមិនសូវរៀបចំរើនក៏ដោយហើយយើងមើលឧទពលរបស់អ៊ីស្ប៉ាញតើប្រទេសហ្នឹងយ៉ាង មានមានរាជណាចក្រប៉ាត់ការគ្រប់គ្រងអីឡើយនៅប្រសើរទឹកអីជាដើមមួយចំនួនដូចជានៅឥណ្ឌូនេស៊ីជាដើមណាឥឡូវយើងមើលប្រទេសដែលគ្រប់គ្រងដោយអង់គ្លេសអញ្ចឹងភិកចានយើងឃើញប្រទេសដែលគ្រប់គ្រងដោយអង់គ្លេសចានតែប្រទេសដែលរីកចម្រើនដូចនៅហុងកុងជាដើមហើយនៅមានប្រទេសមួយចំនួនទៀតអញ្ចឹងអង់គ្លេសមានការកឹតគូដូចច្បាស់លាស់ជាងជាអាមេរិកទីក្រោយអាមេរិកគិតទ្រឹងអំណាចហើយយើងមើលប្រទេសដែលគ្រប់គ្រងដោយប្រទេសអាណានិគមទាំងអស់គឺមានភាពខុសគ្នាទាំងអស់ហើយដោយអាមេរិកមិនសូវបានផលប៉ុន្មានទេឥឡូវ យើងក៏ក្រៅមននិកុមអាមេរិកដែរយើងសល់អីយើងសល់អីយើងអស់ចិត្តអស់បីលានអ្នកដោយសារអាមេរិកបដារខ្លួនឲ្យក្មេងកំចូលមកអាចជាការប្រលេងដែររបស់អាមេរិកគឺហុចដៃឲ្យគេចូលមកកថាបានហ្នឹងមិនអញ្ចឹងព្រោះតាមសមត្ថភាពអាមេរិកអាមេរិកអាចទប់ស្កាត់បានគ្រប់ពេលហ្នឹងឯកានសានដូចគ្នាអាមេរិកនៅ10ឆ្នាំជាងអាមេរិកមានយន្តហោះប្រភេទទំនើបទំនើបឧដ្ឋមភិកចៈធ្វើសង្គ្រាមទាំងតបអាកាសតបទឹកអីតាលីបានមិនអាចមានលទ្ធភាពចូលមកបានទេហេតុអីអាចចូលបាន ក៏ដោះខ្លួនបន្តិចគេចូលមកព្រមដូចជាការបាក់ដៃអញ្ចឹងអញ្ចឹងគាត់មើលឃើញផលប្រយោជន៍ឯផ្សេងហ្នឹងម៉ោងនេះគាត់ថាទៅពេលគាត់ត្រូវដោះខ្លួនកុំឲ្យចំណាយច្រើនទៀតពលនយោបាយផ្នែកអន្តរជាតិគាត់ចំណេញហើយគាត់ទទួលបានហើយណាអឺប្រទេសតែគាត់ចង់គ្រប់គ្រងគាត់កាត់កាប់បានហើយហើយអ្នកចំនួនផ្នែកសេដ្ឋកិច្ចរបស់គាត់ក៏រញទៅដល់កោដៅអស់ហើយនៅអ៊ីរ៉ាក់នៅអ៊ីនៅអ៊ីរ៉ាក់ហើយនឹងកາງស្ថាននេះគាត់បំបាយគ្នាបានហើយអញ្ចឹងកម្លាំងវាទៅជាលែងកម្លាំងធំទៀត អ្នកជាកម្លាំងមួយទូចហើយគាត់ប protocol ឲ្យប្រទេសដែលជាបងធំមួយចំនួនបន្តបន្តនៅមជ្ឈមពលពីហ្នឹងគ្រប់គ្រងបន្តអញ្ចឹងផ្នែកសេដ្ឋកិច្ចគាត់ក្រាបបានអ្នកនយោបាយអាចិតគាត់ក្រាបបានទាំងអស់អញ្ចឹងគាត់ throw down ខ្លួនប្រឡែងរឿងអីកើតឡើងជារឿងធម្មជាតិរបស់គេទៅនឹង Biden គាត់និយាយថាមិនអាចអាមេរិកមិនអាចទៅធ្វើសង្គ្រាមចំនួនអាកាសស្តានបានទៀតទេប្រជាជនអាកាសសានត្រូវតស៊ូខ្លួនឯងឃើញទេភាសាចុកចាប់គាត់ថាយ៉ាងក្រោយណា គាត់មិនអាចដល់ការពៀនទេតែឯងតពុទ្ធការពៀនខ្លួនឯងបើតែឯងជាប់ការពៀនខ្លួនឯងមិនបានជារឿងរបស់នែឯងឥឡូវគាត់មានការលួងចិត្តនៅគ្នាគេបន្ទោសគាត់គ្រប់គ្នាគាត់ដាក់លុយ500លៀនដុល្លារដើម្បីជួយសង្គ្រោះជនទើខ្លួនព្រោះតែធ្វើឲ្យគ្នារងគ្រោះចាំជួយនឹងអញ្ចឹងបានប៉ុននេះបើផ្លែជាងនិយាយថាបានប៉ុននេះវាជារឿងដែលបង្កភាពសោកសៅដែលគាត់រៀបគូសយ៉ាងមុតច្បាស់លាស់ហើយមិនមែនជាការគាត់តែធ្វើឲ្យកើតឡើងទេអញ្ចឹងជាការហុចដៃមួយអឺយ៉ាង អាយ៉ាង thom ឲ្យតដល់ភាកគីមួយទៀតដើម្បីមកផ្ដួលរដ្ឋាភិបាលហ្នឹងឥឡូវរូបភាពនេះយើងឃើញគ្រប់គ្នាហើយយើងដឹងគ្រប់គ្នាហើយវាជាបរិបត្តិថ្មីមួយដែលបង្កគ្រោះថ្នាក់ដល់ពិភពលោកហើយអ வை ដែល ਲੋ កបានលើកឡើងត្រូវហើយគ្មានមិត្តបិទប្រកាសគ្មានស្រើបប្រកាសសេដ្ឋកិច្ចនិងតំណងអន្តរជាតិជាពិសេសអំណាចគ្រប់ដាក់ពិភពលោកហ្នឹងគឺជារឿងទីមួយដែលអเมริกาត្រូវធ្វើហើយអ வை ដែលបាំងមុខគាត់គាត់ត្រូវតែកំតិក ឆ្លងកាត់អ្វីដែលលោកវិคม៊ុនបានរំលឹកឡើងនៅជាប់តេតតងទៅនឹងខ្លឹមសារពីខាងដើមខ្ញុំអាចទីញមកវិញបានថាមែនទែនទៅមានតែខ្លួនឯងខ្លាំងទេមានតែខ្លួនឯងនឹងមានភាររិជ្ជម្បានដោយខ្លួនឯងទេដែលมันពឹងផ្អែកទៅលើអ្នកដតីទៅធ្វើឲ្យយើងមានភាររិជ្ជម្បានយើងវល់នៅក្នុងប្រជាជនចាក់កម្ពុជារបស់យើងវិញបន្ទាប់អំពីឆ្លងកាត់នៅវិបត្តនិងប្រវត្តិសាស្ត្រដ៏ជូរចត់និងខ្មៅងងឹតរុចមកនៅក្នុងអន្តរការីនៅពេលនេះគឺជាពេលលាដែលកម្ពុជាកំពុងតែទទួលបាននៅសន្តិ ពីបៀបនៃការអភិវត្តទៅពេញបរិបូរណ៍នឹងជាប់ចរណិតចំពោះលោកវិក្មានតតលតែខ្ញុំចង់បានចំនាប់បរំរបស់លោកវិក្មានថាតើអ្វីដែលនៅក្នុងប្រជាជនជាកម្ពុជាមានមានគឺដូចជាអ្នកដែលគ្រប់គ្រងអាមេរិកនិយមដែលតែងតែเตรียมទียំឲ្យអាមេរិកនឹងចូលមកធ្វើអន្តរាគមន៍តទៅក្នុងផ្នែកសិទ្ធិមនុស្សឯជាដើមនឹងតើតើលោកចំពោះមតិរបស់លោកវិក្មានតតលតែអាចជូនជឿច្បល់បានទេថាស្របទៅតាមខ្លឹមសារអ្វីដែលយើងបានពិភាក្សាខាងលើនេះបាទ ដោយខ្ញុំបានជជែកវិភាសានៅក្នុងវគ្គលើកមុនមុនដែរគឺថាការសមចុលពីអាមេរិកក្នុងការធ្វើការដាក់សម្ពីតបរិកម្មណាមួយមកប្រទេសកម្ពុជាมันមានអត្ថប្រយោជន៍ច្រើនទេអាមេរិកពេលខ្លះធ្វើមកក្របយើងហៅថាធ្វើបង្ក្រប់មុខទេនៅក្នុងគោលយោបាយខ្លះរបស់អាមេរិកដែលព្យាយាមចែកយើងហៅថាគណៈកម្មការអន្តរជាតិគណៈកម្មការកិច្ចការបរទេសរបស់អាមេរិកមួយចំនួនគាត់គាត់តែចេញក្រមនេះមួយច្បាប់នេះមួយ ឬក៏នោះមួយដែលដាក់ពីនៃប្រទេសម្ចំនួតវាគ្រាន់តែជាក្រមជាច្បាប់ដែលសម្រាប់ពួកគាត់កំណត់ទេបើតាមការអនុវត្តផ្សេងទីងតាមមិអធិពលដល់កម្មជាតិទៅគឺអត់មានទេអញ្ចឹងចំណុចនេះអ្នកដែលគ្រប់ត្រួតអាមេរិកគួរដឹងខ្លួនខ្លួនឯងថាកន្លងទៅតើអាមេរិកបានជួយឯខ្លះគឺអត់ទេឥឡូវខ្ញុំអាចមកនិយាយក្នុងចំណុចបែបនេះវិញថា យើងមានសម្ណាងគុកក្រាន់ដែលមានសម្តេចដេជជោប្រមុខដឹកនាំប្រទេសកម្ពុជាបានបន្តដឹកនាំប្រទេសកម្ពុជាយើងមកដល់សប្តាហ៍ថ្ងៃនេះលោកបានសិក្សាអំពីដែលខ្ញុំជឿពីអាយុបាត់របស់អាមេរិកច្បាស់លោះហើយនៅក្នុងសង្គ្រាមឆ្នាំ75ក្រោយរបបខ្មែរក្រហមអាចដើមគឺលោកបានឆ្លងកាត់អាយុរបស់លោកគឺឆ្លងកាត់ហើយលោកខ្ញុំជឿថាលោកបានសិក្សារឿងអស់ទាំងច្បាស់ហើយដោយដូចលោកលើកឡើងអញ្ចឹងមានតើការប្រឹងប្រែងកសាងខ្លួនឯងទេឲ្យមានភាពរឹងមាំហើយធ្វើទៅបើតែមកដល់ពេលនេះ កម្ពុជាមិនអាចប្រកួតប្រជែងផ្នែកសេដ្ឋកិច្ចឧស្សាហកម្មឬក៏ផ្សេងទៀតប្រៀបធៀបជាមួយអាមេរិកប៉ុន្តែយើងបានរសរូវបាទយើងបានក compung រស់នៅក្នុងបរិបទមួយដែលថាមានសន្តិភាពមានការបង្រួមរួមជាតិមានឯករាជ្យភាពហើយមានការផ្សះផ្សាជាតិហើយទាំងអស់ហ្នឹងហើយគឺជាចំណុចសំខាន់សំភត់សម្រាប់ខ្មែរយើងដែលត្រូវសាមគ្គីគ្នាហើយរស់ក្នុងត្រង់តែមួយហើយចំណុចនឹងមួយទៀតគឺថានៅពេលដែលយើងរិះមាំអញ្ចឹងអាមេរិកបានចាប់ដើមធ្វើការជាមួយយើងវិញណា ប្រហមរ៉េដដោតូតពីយើងក្នុងរយៈពេលមុនក៏ក៏មានដែរត ту ស្គាល់ខ្មែរកំហុសឯជនដើមដល់បណ្ដពេលយើងនេះក៏មានការចាប់អារម្មណ៍ធ្វើការតំណម្ដងការទូតឡើងវិញហើយយើងមិនឃើញថាតំណម្ដងដល់ពេលបច្ចុប្បន្ននេះក៏មានមានភាពវិជ្ជមានដែរខ្ញុំវិភាគលើកមុននៅក្នុងផ្នែកខាងលើនៃនយោបាយវាជារឿងផ្សេងប៉ុន្តែមកលើកិច្ចការការទូតអាមេរិកកម្ពុជាកំពុងដើរដល់លូនក្រាន់បើដែរនៅក្នុងវិស័យតំណម្ដងអន្តរជាតិនេះហើយយើងឃើញថា អឺអ្នកដែលមានអ្នកនេការប្រឆាំងនឹងមន្តសររដ្ឋាភិបាលដែលតែងតែអំពាវនីយអเมริกาជួយនេះជួយនោះគួរដឹងខ្លួនហើយថាអាមេរិកកាលពីមិនបានផលចំណេញដល់ខ្លួនគេមិនអាចធ្វើអីលឺនឹងទេអញ្ចឹងកុំសង្ឃឹមគេពេកហើយការសង្ឃឹមខ្លះធ្វើឲ្យបាក់តទឹកចិត្តខ្លួនឯងខ្លួនឯងមិនអាចទៅមុខហើយធ្វើឲ្យតខ្មែរគ្នាឯងមានការស្អប់ស្អប់ខ្ពើមហើយនឹងរើសអើងអញ្ចឹងគួរតែកិត្តខ្លួនឡើងវិញជួយរួមចំណែកគ្នាមួយបានគួរទៅធ្វើទៅដើម្បីរក្សាកិត្តិយសរបស់ជាតិខ្លួនឯង ហើយជាយមលើកកម្ពុជារបស់យើងទៅក្នុងអន្តរជាតិដន្តីទៀតប្រទេសនៅលើពិភពលោកដើម្បីគេដឹងថាប្រទេសប្រជាជាតិខ្មែរទោះបីថាមាននៅក្នុងនយោបាយខុសគ្នាប៉ុន្តែនៅតែន័យគ្នាបាននៅតែរອບរោគ្នាហើយនៅតែធ្វើការជាមួយគ្នាបានបាទ បាទខ្ញុំសូមថ្លែងអំណរគុណយ៉ាងអ َن ៃកប្បការចំពោះលោកវិក្កមិនដែលបានផ្ដល់នៅកិត្តិយសក្នុងការធ្វើបົດអធិប្បាយសំខាន់សំខាន់ដែលជាប់តក្កតងទៅនឹងប្រធានបំផុតរបស់យើងជាពិសេសគឺបានរំលឹកនៅទស្សនៈទានគំនិតនយោបាយសំខាន់ដើម្បីជាពន្លឺមួយសម្រាប់ទៅដល់ទស្សនវិជ្ជជនក្នុងការត្រិះរិះពិចារណាដោយសារតែពេលវេលារបស់យើងបានរំកិលមកដល់ទីបញ្ចប់ហើយដូច្នោះខ្ញុំសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតចំពោះការចំណាយពេលវេលានិងបានផ្ដល់នៅកិត្តិបណ្ឌិតសំខាន់សំខាន់ដែលជាប់តក្កតងទៅនឹង បញ្ហាឬក៏ប្រតិបត្តិរបស់យើងលោកស្រីនាងកញ្ញាប្រិញ្ញមិត្តទូរទស្សន៍នីកជនជាទីគោរពតាមពលិយរបស់យើងបានរំកល់មកដល់ទីបញ្ចប់ហើយដូច្នោះកិច្ចពិភាក្សារបស់យើងក៏សូមតែបញ្ចប់តែប៉ុនេះសិនបន្ទាប់ខ្ញុំសូមអនុញ្ញាតខន្តីអព្ភិទូប្រសិនណាបើកិច្ចពិភាក្សាទាំង lain ណាដែលកើតឡើងដោយកំហុសឆ្គងអាចជេតនាសូមសំណាក់ខន្តីអព្ភិទូអំពីខ្ញុំជាអ្នកសម្របសម្រួលក៏ដូចជាជុះមុខឲ្យលោកបេខមិនផងដែរ គុំជំរាបជូនផងនេះថាកម្មវិធីខ្មៅនឹងសមិនបានឆ្លោះបញ្ចាំងអំពីទស្សនៈគុណិតរបស់ថ្នាក់ដឹកនាំនៃកណបកប្រជាជនកម្ពុជានោះឡើយទាំងអស់នេះគឺជាការវិភាគកទៀនក្នុងការត្រេះរិះពិចារណាដោយហេតុនឹងផលគណៈនេះខ្ញុំបាទហួតប្រធានជាអ្នកសម្របសម្រួលនិងវិក្មានកិត្តិយសរបស់យើងគឺលោកខុនមនីសូមអរគុណសូមគោរពលា